យល់ដឹងគ្រប់គ្នាមានចិត្តនឿយណាយប្រាជ្ញាយកទៅនឹងបានប្រាដឹងនិព្វានថ្ងៃនឹងគួរពិចារណាសង្ខារស្លាប់ចូលកុំប្រមាថនៅអង្គ45ព្រះវស្សាបំពេញគុណយ៉ាងកិច្ចមិនបានអញវេ សានស្ដាងស្ដងស្ដាងកាយាសានអាសោអ្នកសាលីក្រាកំផែងតខាងធរណីគុំបានប្រាឡាយកុំបីប្រមាណរឹងប្រែងសង្វាអសមរាជាការ